ជោគហើយបងប្អូនត្រូវជោគហើយដឹងរួចដឹងអត់ទេឥឡូវខ្ញុំរៀបចង្វាក់ហើយជោគតាមបងអូហូបមកបានបានយកដាល់បងហើយបងប្អូនអើយអត់ខោទេអាចយកបាយទុកលើកូនមកកណប់ទេយកបាយទុកលើកូនមកកណប់បាក់ដកបាក់គប់អើយជៀបមកចេះហេងស្រួលអានេះជៀបទាំងអស់ហីតិចវាតូចអាក្លុកនោះជួអាក្លុកធំអាចតែជើងអាចតែខងឲ្យជើងទៅការប្រមាទទៅតែយកបាយដាក់លើគោកក៏ហើយតាមអាចទេតែតែខាងនេះអត់ជឿទេទៅរបូតច្បាស់ហើយរបូតច្បាស់ហើយមិនជឿទេ